ទស្សនកិច្ចជាទីមេត្រីនៅថ្ងៃទី17ខែតុលាឆ្នាំ2019អតីតសមាជិកក្រុមប្រឹក្សានៃអតីតគណៈបក្សសង្គ្រោះជាតិនៅស្រុកសំឡូតខេត្តបាត់ដំបងម្នាក់ទៀតប្រកាសឈប់ដើរតាមទណ្ឌិតសំរៀងស៊ីដែលកំពុងសម្លាប់ជាតិខ្លួនឯងអតីតសមាជិកក្រុមប្រឹក្សាឃុំតាសាញ់ស្រុកសំឡូតខេត្តបាត់ដំបងរបស់អតីតគណៈបក្សសង្គ្រោះជាតិលោកសៀវសុកអាយុ57ឆ្នាំនៅថ្ងៃទី17ខែតុលាឆ្នាំ2019បានចូលសារភាពទោសកំហុសនៅចំពោះមុខសមត្ថកិច្ចនិងប្រកាសឈប់ដើរតាមទណ្ឌិតសំរេងស៊ីដែលកំពុងសម្លាប់ជាតិខ្លួនឯងនិងប៉ុនប៉ងធ្វើរដ្ឋប្រហារទម្លាក់រាជរដ្ឋាភិបាលស្របច្បាប់លោកសៀវសុកបានបញ្ជាក់ទៀតថានៅពេលនេះលោកយល់ច្បាស់នៅអ្វីដែលជានយោបាយបោកប្រាស់របស់អង្គរដ្ឋជនសំរេងស៊ីតើលោកសម្រាប់ចិត្តសមចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាវិញលោកអះអាងទៀតថាការសម្រេចចិត្តរបស់លោកនៅថ្ងៃនេះគ្មានអ្នកណាបង្ខិតបង្ខំឬអូសទាញពលកើតចេញពីការស្ម័គ្រចិត្តសុទ្ធសាធអតីតសកម្មជនអតីតគណៈបកសង្គ្រោះជាតិរូបនេះបានដឹកឡើងយ៉ាងដូចនេះថាថ្ងៃនេះខ្ញុំមកសមចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាព្រោះខ្ញុំឃើញសំរេងស៊ីកំពុងធ្វើនយោបាយខុសផ្លូវនិងសំរេងស៊ីកំពុងចង់បដិលរំលំរាជរដ្ឋាភិបាលហើយមើលងាយព្រះមហាក្សត្រសំរេងស៊ីកំពុងដើរបោកប្រាស់ប្រជាពលរដ្ឋខ្ញុំមកថ្ងៃនេះគ្មានអ្នកណាបង្ខិតបង្ខំខ្ញុំហើយក៏គ្មានបងប្អូនណាអូសទាញខ្ញុំដែរព្រោះខ្ញុំឃើញទង្វើសំរេងស៊ីកំពុងតែចង់ផ្ដួលរំលំនិងចង់សម្លាប់ជាតិខ្លួនឯងគួរជម្រាបថាមួយរយៈក្រោយនេះកំពុងសមត្ថកិច្ចចាប់ខ្លួនអ្នកពាក់ព័ន្ធការធ្វើរដ្ឋប្រហារនិងអ្នកទៅទទួលផែនការពីទណ្ឌិតសំរេងស៊ីជាបន្តបន្ទាប់ប៉ុន្តែក៏មានសកម្មជនមួយចំនួននៅពេលដឹងខ្លួនខុសក៏បានចូលសារភាពទូកំហុសនៅចំពោះមុខសមត្ថកិច្ចជាបន្តបន្ទាប់ដូចគ្នាផងដែរហើយក៏បានប្រកាសថាពួកគេនឹងមិនបន្តសកម្មភាពនេះទៀតឡើយខ្ញុំបានឈ្មោះសៀវសុកអាយុ57ឆ្នាំជាសកម្មជនជាអតីតសកម្មជនគណៈបក្សសង្គ្រោះជាតិធ្លាប់មានតួនាទីក្រុមប្រឹក្សាឃុំតាសាញ់ស្រុកតំលូតខេត្តបាត់ដំបងថ្ងៃនេះខ្ញុំមកសូមចូលរួមជីវភាពនយោបាយជាមួយគណៈបក្សប្រជាជនពីព្រោះខ្ញុំឃើញសំរងស៊ីកំពុងធ្វើនយោបាយខុសផ្លូវនិងសំរងស៊ីកំពុងមើលងាយនិងចង់ពលរំលំរាជរដ្ឋាភិបាលហើយមើលងាយព្រះមហាក្សត្រសំរងស៊ីកំពុងបោកប្រាស់ប្រជាពលរដ្ឋពីព្រោះខ្ញុំមកនេះខ្ញុំគ្មានពីណាពីបង្ខិតបង្ខំខ្ញុំហើយក៏គ្មានបងប្អូនណាអូសទាញខ្ញុំដែរពីព្រោះខ្ញុំឃើញទង្វើសំរងស៊ីកំពុងតែចង់ពលរំលំនិងកំពុងតែសម្លាប់ចិត្តខ្លួនឯង